ឥឡូវខ្ញុំឡាយតមុនតខ្ញុំឆ្លើយសំណួរ2សួរខ្ញុំថាធ្លាប់អានសៀវភៅណាប៉ូឡុងហេឡតធ្លាប់នេះសៀវភៅនេះហើយសួរទៀតថាអង់គ្លេសខ្មែរណាគួរអានជាងអានអង់គ្លេសអូរីស៊ីនគេជាងត្រឹមត្រូវជាងខ្មែរពិបាកបកជួនកាលបកវាអត់អស់ន័យជួនកាលអ្នកបកត្រឹមត្រូវប៉ុន្តែរន័យដាក់ជាខ្មែរវាអត់អស់អានឹងចឹងបើយើងជាអង់គ្លេសមើលជាអង់គ្លេសល្អជាងហើយសំណួរមួយទៀតសួរថាមិញស៊ីសិក្សាភារាកុតឥឡូវភារិតឡាយសួរថាតើរ៉ូបឺតប្រើវិធីខ្លះដើម្បីគ្រប់គ្រងលុយចំណុចសំខាន់គឺទី1គឺអត់ឲ្យប្រពន្ធកាន់លុយប្រពន្ធកាន់លុយអត់បានទេវិនិច្ឆ័យហើយក៏ប្រពន្ធរ៉ូបឺតក៏យល់ដែរចំណុចនេះប្រពន្ធរ៉ូបឺតអត់កាន់លុយទេហើយគាត់បង្កើតលុយខ្លួនឯងគាត់ពូក្បាលគាត់ពេញហើយសមត្ថភាពគាត់ពេញរៀងខ្លួនគាត់រលុយដាក់រៀងខ្លួនហើយមួយទៀតគាត់រមៀលលុយចេញហបកោតរៀងខ្លួនហើយមួយទៀតគឺរបាយការណ៍ហិរញ្ញវត្ថុនៅក្នុងក្រុមហ៊ុនគឺរបាយការណ៍ហិរញ្ញវត្ថុចំណូលចំណាយទ្រព្យបំណុលហើយអានឹងវាជាកញ្ចក់ទឹកដើម្បីកសោបក្តោបលុយឲ្យជាប់ហើយមួយទៀតកាត់បន្ថយការចំណាយណាដែលវាមិនទៅផលិតលុយគាត់យកតែលុយណាដែលចំណាយទៅផលិតលុយដតីទៀតគាត់ធ្វើនឹងចឹងហើយវាកើតលុយដតីទៀតបានជាងខ្ញុំសរុបមកគឺប៉ុណ្ណឹងលើខ្ញុំហ្វ្រីរ៉ូបឺតគីយូសាគីbuilding a multi million dollar businessសំងមកនេះខ្ញុំបញ្ជាក់បន្តិចនៅកម្ពុជានៅពេញនៅកម្ពុជាភាគច្រើនប្រពន្ធកាន់លុយណាប្រពន្ធកាន់លុយហើយបើយើងហ៊ានតែបដូរពីប្រពន្ធកាន់លុយគឺមួយចំនួនបែកបាក់គ្នាយើងបដូរមកធ្វើជារបាយការណ៍ហិរញ្ញវត្ថុគ្រប់គ្រងតាមប្រព័ន្ធវិញភាគច្រើនមានតែពេញលើពិភពលោកពួកសេដ្ឋីមួយចំនួនបែកគ្នាឬហ្នឹងពួកមនុស្សជោគជ័យមួយចំនួនក៏បែកគ្នាដែរពីព្រោះត្រូវការគ្រប់គ្រងចំណូលគ្រប់គ្រងចំណាយគ្រប់គ្រងដើម្បីរមៀលលុយនឹងទៅបង្កើតលុយដតីទៀតហើយបើសិនយើងដូចមាត់ធុងអញ្ចឹងអាមាត់ធុងវាបរោលុយចូលដល់អាគូធុងវាចោះលុយបញ្ចេញវិញវាមិនអលាយហើយខួរក្បាលរបស់ប្រពន្ធយើងនៅដីខួរក្បាលយើងនៅលើមេឃហើយនិយាយមិនស្ដាប់នេះបានហើយអញ្ចឹងវាច្រើនបែកបាក់គ្នាខ្ញុំមាននិយាយថានៅកម្ពុជានៅលើពិភពលោកក៏ចឹងដែរពួកនេះជោគជ័យច្រើនបែកបាក់គ្នាអញ្ចឹងបញ្ហាគឺពេញដីពេញកម្ពុជាអានឹងដល់ខួរក្បាលកម្រិតដូចគ្នាបានស្រួលនិយាយគ្នាស្ដាប់នេះបានហើយនៅលើពិភពលោកច្រើនតែតាមគ្រួសារប្រពន្ធកាន់លុយប្តីអ្នកទៅរកនេះគឺជាវិបត្តិមួយធំបើសិនជាយល់ពីហិរញ្ញវត្ថុទាំងអស់គ្នាវាអត់មានរឿងទេហ្នឹងលើខ្ញុំហ្វ្រីរ៉ូបឺតថារ៉ូបឺតធ្វើជាក់ស្ដែងថាធ្វើម៉េចគាត់បង្កើតលុយបានរាប់លានមកដល់ឥឡូវប្រហែលជារាប់កោត
លើជីវិតពិតរបស់គាត់ហើយគាត់និយាយជារូបមន្តជាទ្រឹស្ដីអញ្ចឹងយើងអានរូបទៅទាំងអស់គ្នាយើងដឹងធ្វើឲ្យខ្លះThis is a book about entrepreneurship written by an entrepreneur who has experienced the up and down, the success and failure of the real world. នេះជាសភុតើសភុនេះវាខុសពីគេមិនសភុនេះជាសភុស្ដីពីសហគ្រិនភាពសរសេរដោយសហគ្រិនដែលបានជួបពិសោធន៍ឡើងនិងចុះជោគជ័យនិងប្រជាជ័យនៃពិភពពិត Today the Rich Dad Company is an international business with product in 42 different languages doing business in over 50 countries សម្រាប់ថ្ងៃនេះក្រុមហ៊ុន Rich Dad ក្លាយជាក្រុមហ៊ុនអន្តរជាតិមួយដែលមានផលិតផលជាភាសាខុសៗគ្នា42ភាសាធ្វើ business នៅក្នុងប្រទេសជាង55ប្រទេសប៉ុន្តែក្រុមហ៊ុនទាំងប៉ុន្តែដំបូងបំផុតគឺវាចេញជាក្រុមហ៊ុនក្រុមហ៊ុនមួយដែលមានប្រពន្ធខ្ញុំឈ្មោះគីមហើយនឹងខ្ញុំចាប់ផ្ដើមនៅក្នុងឆ្នាំ1997 Initial investment was $1,500. វិនិយោគទុនដើមរបស់យើងគឺត្រឹម1000គឺលុយ1500ដុល្លារប៉ុណ្ណោះ My first book Rich Dad Poor Dad has been on the New York Times bestseller list for over 4.5 years an accomplishment shared by only 3 other books.Maybe as you read this book, it will still will be on the list. សភៅទី1របស់ខ្ញុំគឺសភៅ Rich Dad Poor Dad សុស្ដីសមេងត្រីសភៅក្បាលទី1របស់ខ្ញុំគឺ Rich Dad Poor Dad គឺស្ថិតនៅលើក្បាលបញ្ជីlist របស់កាសែត New York Times ថាជាសភៅដែលលក់ដាច់ជាងគេអស់រយៈពេល4ឆ្នាំកន្លះគឺជាសមិទ្ធផលមួយដែលសម្រេចបានតែសភៅមាន2-3ក្បាលដតីទៀតប៉ុណ្ណោះនៅពេលដែលអស់លោកអានសភៅនេះប្រហែលសភៅនោះគឺរីស្ដេតភួរដែលនឹងនៅតែលើបញ្ជីលិខិតកាសែត New York Times នៅឡើយ Rather than tell youHow smart I am in business, which I am not, I thought it better to write a different type of book on entrepreneurship. Rather than tell you how I brilliantly sell out the tallest peak and make millions, I thought you might learn more from how I dug many deep holes, fell into them, and then had to digMy way out. Rather than tell you about all my success, I believe you will learn more from my failure. ដោយមិនជីជាងប្រាប់លោកអ្នកពីថាតើខ្ញុំគឺឆ្លាតខាងជំនួយបែបនោះតាមពិតខ្ញុំអត់ឆ្លាតទេ
ខ្ញុំគិតថាខ្ញុំល្អជាងត្រូវសរសេរពីប្រភេទសភៅមួយខុសគេស្ដីពីសហគ្រិនភាពជាជាងប្រាប់លោកអ្នកថាតើខ្ញុំចិច្ចចាប់ដើមចេញដំណើរដោយត្រចះត្រចង់បែបម៉េចទៅឡើងដល់កំពូលខ្ពស់បំផុតហើយកើបលុយរាប់លានដុល្លារនោះខ្ញុំគិតថាខ្ញុំអាចរៀនច្រើនថែមទៀតពីរបៀបដែលខ្ញុំបានជីករូងជ្រៅជ្រៅជាច្រើនហើយទម្លាក់ខ្លួនធ្លាក់ចូលទៅក្នុងរូងជ្រៅនោះហើយបន្ទាប់មកខ្ញុំជីកកាយចេញពីរូងនោះវិញជីជាងប្រាប់លោកអ្នកអំពីជោគជ័យទាំងអស់នោះខ្ញុំរបស់ខ្ញុំជឿជាក់ថាលោកអ្នកនឹងរៀនបានច្រើនជាងពីបរាជ័យរបស់ខ្ញុំអរគុណច័ន្ទមនីវណ្ណុតអរគុណសុគន្ធលៀងលើខ្ញុំប្រែសម្រាយប្រែលើសម្រាយឲ្យសួរស្ដាប់គាត់ចំណងជើងដាក់ថាតើសភៅនេះខុសគេខុសពីសភៅផ្សេងផ្សេងបែបម៉េចអរគុណច្រើនច័ន្ទមនីវណ្ណុតចង់និយាយថាវាមានសភៅសហគ្រិនច្រើនច្រើនពេញបណ្ណាល័យតាមសាលាយើងរៀនឃើញគេលក់ដាក់លក់តាមបុកសពបុកស្តហ្នឹងឃើញច្រើនច្រើនប៉ុន្តែសភៅនេះវាខុសគេខុសពីសភៅទាំងអស់នោះចង់ថាអញ្ចឹងហើយសាច់រឿងខុសគឺខុសម៉េចឥឡូវគាត់ប្រាប់អាខុសហ្នឹងអញ្ចឹងគឺសភៅនេះដោយសរសេរដោយសហគ្រិនសហគ្រិនដែលធ្វើជាក់ស្ដែងហើយជួបឡើងនឹងចោះជោគជ័យនឹងប្រជាជាតិច្រើនគឺខ្លួនគាត់នឹងហ្មងខ្លួនគាត់នឹងគឺខ្លួនគាត់គឺជាសហគ្រិនជាក់ស្ដែងហើយគាត់ធ្វើហើយវាឡើងហើយវាចោះមានន័យថាវាជោគជ័យហើយវាប្រជាជាតិហើយច្រើនដងអញ្ចឹងអញ្ចឹងវាខុសគេអាកន្លែងហ្នឹងនោះកន្លែងសភៅគេគឺសរសេរដោយអ្នកអត់ដែលធ្វើហើយអត់ដែលប្រជាជាតិអត់ដែលធ្វើស្មើនឹងអត់ដែលប្រជាជាតិដល់គាត់ធ្វើគាត់ប្រជាជនផងគាត់ជោគជ័យផងហើយម្មតែឡើងមករួចមកដល់សប្ដងៃកើបលុយបានរាប់លានអាពេលសភៅនេះសេកើបលុយរាប់លានប៉ុន្តែលើប្រហែលជារាប់កោតអញ្ចឹងវាខុសគេខុសពីសភៅដែលយើងរៀនតាមបណ្ដាល័យតាមបុកសពបុកស្តហើយនឹងតាមថ្នាក់រៀនគឺខុសអានោះសភៅសរសេរដោយអ្នកដែលអង្គុយក្នុងបន្ទប់ហើយអត់បានចេញធ្វើខ្លួនឯងអញ្ចឹងអត់ដឹងរឿងយ៉ាងម៉េចទេដល់ចេញធ្វើខ្លួនឯងបានដឹងរឿងគាត់ចង់ថាអញ្ចឹងទឹកភ្នែកយ៉ាងម៉េចខ្លះយើងអត់ដឹងទេពួកអនុឥឡូវហើយសភៅរបស់គាត់ហ្នឹងគឺជាខ្លាយអា Rich Dad Company ហ្នឹងខ្លាយទៅជាក្រុមហ៊ុនអន្តរជាតិហើយហើយផលិតផលរបស់គាត់ហ្នឹងខ្សែខ្លាយទៅ42ភាសាខុសគ្នាហើយមានន័យថាជុំវិញផែនដី42ភាសាបើយើងគិតទៅ55ប្រទេសទីនេះគាត់ថា55ប្រទេសបកប្រែមកទាំងខ្មែរយើងហងក៏បកប្រែដែរស៊ីណានជំរាបសួរបាទអញ្ចឹងផលិតផលគាត់វាទៅជាផលិតផលអន្តរជាតិមាន42ភាសាបកប្រែហើយនៅក្នុង55ប្រទេសអញ្ចឹង
Hello ស្រីវាសនាស្រីមានបាទហើយវាខ្លាចេញដំណើរដំបូងគឺមុនដំបូងតែ2អ្នកប្តីប្រពន្ធនេះគីមហើយនឹងគាត់ហើយលុយ1500ដុល្លារហើយដល់ឥឡូវវា1500ដុល្លារ2អ្នកប្តីប្រពន្ធដំបូងហ្នឹងគឺចូលរួមពុំតែគាត់និយាយកន្លែងនេះគាត់និយាយនៅសភុផ្សេងទៀតចូលរួមពុំគឺអត់ឲ្យបោះពុំលក់ឯងគេយល់ថាគាត់គាត់ពេលហ្នឹងអត់ទាន់រស់ស៊ីអចលនទ្រព្យទេគាត់ទើបចាប់ផ្ដើមដំបូងគឺចេញអាហ្នឹងមុនគេប៉ុនមានសភុក្បាលហ្នឹងសភុ Rich Dad Poor Dad នោះអញ្ចឹងគាត់ចេញដំបូងគឺលក់ផលិតផលហិរញ្ញវត្ថុនេះសិនហើយបានគាត់រមៀលខ្លួនចូលទៅក្នុងអចលនទ្រព្យហើយពេលចូលទៅរួមពុំសភុហ្នឹងគេអត់ឲ្យចូលបោះពុំទេគេថាគាត់អត់ចេះសរសេរដោយសារពេលនោះពួកបណ្ឌិតកបីអ្នកត្រួតពិនិត្យដល់កបីត្រួតពិនិត្យត្រួតអត់យល់គេមុនគេបោះពុំគេត្រូវឆ្លងកាត់ក្រុមត្រួតពិនិត្យសិនហើយអាក្រុមត្រួតពិនិត្យគូវាអត់ដល់កម្រិតហ្នឹងមើលអត់យល់ដល់មើលអត់យល់ទៅថាសភៅរ៉ូបឺតហ្នឹងអន់អត់ឲ្យចូលទេដល់ហើយរ៉ូបឺតបានផូតូកូពី2អ្នកប្តីប្រពន្ធហ្នឹងផូតូកូពីចែកតាមខ្ញុំចាំគឺចែកហ្វ្រីដើម្បីឲ្យទៅដល់មនុស្សទាំងឡាយហើយពេលសភៅនឹងវាទៅដល់នឹងទៅដល់ខ្លះខួរល្អខ្លះខួរមិនល្អខ្លះខួរយល់ហើយដោយសារតែរ៉ូបឺតនឹងមានប្រវត្តិជាកូនធေါ်របស់ពុកមានអញ្ចឹងពុកមានហើយនឹងម៉ាយដែលពួកម៉ានឹងមានកូនអ្នកមានវណ្ណៈអ្នកមាននឹងដែលទៅម៉ាយគេចេះយល់ច្បាស់នឹងគេឃើញអាសភៅនឹងវាអស្ចារ្យបែបនេះគេយកទៅឲ្យកូនគេអានហើយគេបខំឲ្យកូនគេអានហើយក៏មកវារីករាលដាលពេញវណ្ណៈអ្នកមានទៅដល់វារីករាលដាលពេញវណ្ណៈអ្នកមានទៅបានរំភើបញាប់ញ័រស្រាវស្រាវប្រកាច់ប្រកិនមកដល់វណ្ណៈកដាលនិងវណ្ណៈអ្នកក្រដល់ស្រាវស្រាវដល់វណ្ណៈអ្នកក្រនិងវណ្ណៈកដាលទៅអាសភៅនឹងคล้ายទៅជាសភៅដែលលក់ដាច់ពេញពិភពលោកអូពេញអត់ទាន់នឹងដល់ពិភពលោកទេប៉ុន្តែវាចូលទៅកាសែតញូយ៉កថែមហើយកាសែតញូយ៉កថែមចាប់ដើមចុះផ្សាយថាជាសភៅដែលលក់ដាច់ជាងគេនៅលើដាច់ជាងគេហើយប្រហែលឆ្នាំបន្តបន្ទាប់4ឆ្នាំកន្លះ4ឆ្នាំកន្លះលក់ដាច់រហូតចឹងដឹងរ៉ូបឺតបានលុយប្រហែលលានដុល្លារទេពីសភៅហ្នឹងនៅឆ្នាំ1ខ្ញុំភ្លេចឆ្នាំប្រហែលឆ្នាំ90ពេលដែលឆ្នាំ90ហ្នឹងរ៉ូបឺតចាប់ដើមមានលុយច្រើនហើយរ៉ូបឺតចាប់ដើមជិះយន្តហោះដើរលេងហើយដើរលេងនៅអូស្ត្រាលីពេលហ្នឹងនៅកោះហ្វូជីតាមខ្ញុំចាំដូចជាកោះហ្វូជីឬកោះអីនៅប៉ាស៊ីហ្វិកកោះហ្នឹងកោះឋានសួគ៌កោះអស្ចារ្យហើយរ៉ូបឺតហ្នឹងគាត់មានលុយហើយគាត់ជិះយន្តហោះលេងថ្ងៃមួយគាត់កំពុងទៅលេងនៅកោះហ្នឹងស្រាប់ប្រពន្ធគាត់គីមប្រពន្ធកៅយេប្រពន្ធមុនទៅបាត់ហើយពេលហ្នឹងគីមទៅទេសរសេរសវត្តពីញូវយ៉កអូមែនទេទេពីញូវយ៉កមកថាបងលើអូប៉េរ៉ាហៅបងឡើងសម្ភាសទូទុះពេលហ្នឹងបានពេលហ្នឹងអូរ៉ូបឺតសង្ហោះឡើងលើមេឃពេលគាត់លើអូប៉េរ៉ាហៅឡើងទូទុះភ្លាមពូអូប៉េរ៉ាស្ដាប់ទៅដូចទេពអសរចឹងអស្ចារ្យប៉ុន្តែពេលខ្ញុំឆែកស្រាវជ្រាវមើលលេងមុខដូចស្វាអាហ្វ្រិកខ្មៅហើយសិទ្ធិប្រកោតត្រាំសរសើរអូប៉េរ៉ាហើយនៅក្មេងដែរហ
ហើយស្គមសង្វាត់វឹកហើយអាហ្វ្រិកទៀតហើយមុខដូចស្វាទៀតប៉ុន្តែស្ដាប់អុបរាដូចទីប្រសអញ្ចឹងហើយគេសិទ្ធិប្រកោតក្មេងហើយអាហ្វ្រិកទៀតហើយពេលគាត់លឺថាអុបរាហៅឡើងទូទួលរ៉ូបឺតសង្ហោះឡើងលើមេឃបញ្ញាប់បញ្ញាលវិចអ៊ីវ៉ាន់ពីអូស្ត្រាលីមកឡើងមកញូវយ៉កគាត់ណាមកដល់ញូវយ៉កជំរាបសួរចន្ទរាអរគុណចាំខ្ញុំឆ្លើយតាមក្រោយឥឡូវគាត់ណាឡើងមកដល់ញូវយ៉កភ្លាមគឺចូលស្ទូឌីយោអូបេរ៉ាខ្ញុំមិនចាំថាអូបេរ៉ាទៅដល់មុនឬក៏រ៉ូបឺតទៅដល់មុននេះពេលហ្នឹងគាត់រ៉ូបឺតទៅដល់អូបេរ៉ាហិចសភើឲ្យថានេះរ៉ូបឺតខ្ញុំបានអានសភើអ្នកឯងចប់ហើយខ្ញុំបានត្រួតពិនិត្យជាមួយគ្រួសាររីកស្ដេតពុកមានហើយថារឿងរ៉ាវដែលអ្នកឯងសេក្នុងសភើហ្នឹងគឺជារឿងពិតឥឡូវខ្ញុំផ្ដល់កិច្ចសម្ភារមួយទៅអ្នកឯងហើយក្រោយពីសម្ភារហើយខ្ញុំលក់សភើឲ្យអ្នកឯងមួយលានក្បាលគាត់ដែលថាហើយផ្សាយហើយលក់បាន5លានក្បាលហើយមួយក្បាល5ដុល្លារអញ្ចឹង5លានក្បាល5លានដុល្លារអញ្ចឹង5លានដុល្លារសម្បើមហើយមកដល់លើអាសភើ Rich Dad Poor Dad ហ្នឹងបកប្រែ42ភាសា55ប្រទេសអញ្ចឹងវាខ្លាយទៅជាក្រុមហ៊ុនអន្តរជាតិធំមួយហើយចេញមុនវងតែលុយ 1,600 ឯងពីរអ្នកប្តីពន្ធហើយចូលរោងពុំគេមិនឲ្យបោះពុំគេថាសភៅអន់ដល់ពេលវាហូរកពុះពេញក្បាលអ្នកមានវណ្ណៈអ្នកមានទៅកពុះពេញប្រទេសរំជើបរំជួលពេញប្រទេសទៅគេមើលអាទាំងអស់គ្នាទៅជាសភៅលក់ដាច់រ៉ូបឺតនឹងលក់ដឹងលក់បានប្រមាណលានដុល្លារខ្លាយទៅជាកសែតសិភៅដែលកសែត New York Times ដាក់ចំណងជើងថា Best Seller Book លក់ដាច់ជាងគេបំផុត3ឆ្នាំបន្តបន្ទាប់ហើយនៅពេលដែលកសែត New York Times ចុះផ្សាយហើយបានព័ត៌មាននឹងដឹងដល់អូប៉េរ៉ាពេលព័ត៌មាននឹងដឹងដល់អូប៉េរ៉ាបានអូប៉េរ៉ាអានហើយអូប៉េរ៉ាហៅមកសម្ភាសលក់បាន5លានដុល្លារទៀតអញ្ចឹងបើលើកមុនពេលនេះ5លានដុល្លារហើយអាលើកមុនថា5លានទៀតចុះខ្ញុំអត់ដឹងម៉ាននេះក៏10លានដុល្លារដែរហើយពេលហ្នឹងរ៉ូបឺតលំមៀលខ្លួនចូលទៅក្នុងអាចរណៈទ្របយ៉ាងស៊ីផុយអញ្ចឹងបានរ៉ូបឺតជួយចិត្តប្រាប់យើងថាធ្វើ business ទី1បង្កើត business មុនហើយបានបង្កើតអាចរណៈទ្របពេលយើងអត់លុយឆ្កែមើលមុខយើងឯងដល់ពេលហ្នឹងដល់យើងមានលុយមិនបាច់ទៅធនាគារមកគោះទ្វារដល់ផ្ទះយើងយើងបង្កើត cash flow ទី1សិនឲ្យលុយចូលផ្ទះសិនហើយចូលទៀតប្រើលុយនឹងទៅរមៀលអចលនៈទ្រព្យទី1បង្កើតទី1ទី1យកទី1បង្កើតទី2ទី2បង្កើតទី3ទី3បង្កើតទី4ទី4បង្កើតទី10ទី100ទី1000រមៀលទៅហើយទីផ្សារអចលនៈទ្រព្យនេះធំមែនទែនមើលនឹករាប់លានអ្នកមួយថ្ងៃរួមរយៈគ្នាពេញកម្ពុជាឲ្យល្ងោកពេញអញ្ចឹងដល់រួមរយៈគ្នាមួយថ្ងៃចេញកូនមកទាំងលានក្នុងមួយឆ្នាំកើតវិបត្តិអត់ទេនៅអាទីផ្សារវិបត្តិអត់ទេនៅគឺដែលយើងត្រូវធ្វើត្រូវត្រង់អាទីផ្សារហ្នឹងនៅសល់តែយើងមើលធ្លុះទៀងដូចភ្នំពេញទៀងអចលនៈទ្រព្យមួយកម្ពុជាទៀងអចលនៈទ្រព្យដ៏ធំមួយដ
ដល់យើងមើលធ្លុះដល់យើងមើលធ្លុះដើរមើលឃើញអ្នកដីឃើញអ្នកផ្ទះថ្មឃើញអីចឹងអញ្ចឹងអសាច់រឿងនេះប្រវត្តិរបស់សភើរីឆដេតដែលចេញពីអ្នកដំបូងតែពីអ្នកប្តីប្រពន្ធហើយคล้ายទៅជាក្រុមហ៊ុនអន្តរជាតិមួយដ៏ធំហើយមកដល់ឥឡូវមិនដឹងកើបលុយមានតែ10លានទេមិនដឹងប្រមាណ100រៀលក៏ខ្ញុំមិនដឹងដែរចឹងឥឡូវហើយសភុនេះសាក្រិននេះគឺវាសរសេរដោយមនុស្សដែលធ្វើជាក់ស្ដែងហើយដែលទទួលរងទរណកម្មពីបរាជ័យអគឺពីបរាជុឡើងហិចធ្លាក់វិញឡើងពីដីមានកើតមកមានស្រាប់ទេគឺកើតឡើងដោយខំប្រឹងមានចិត្តហើយមានកើតមកដោយសារម៉ែឪអ្នកមាននេះគឺបង្កើតលុយដល់ខ្លួនឯងដោយចេញពីដីចេញពីដីហើយធ្លាក់មកវិញធ្វើកំហុសជាច្រើនហើយលឹបចូលទៅក្នុងរូងក្នុងដីគាត់អ្នកជីកហើយគាត់អ្នកធ្លាក់ហើយលឹបចូលក្នុងដីជាពាក់គេទៀតតាមខ្ញុំដឹងជាពាក់គេ1លានដុល្លារពេលឡើងហើយធ្លាក់មកវិញអញ្ចឹងលឹបចូលក្នុងដីហើយកាយដីចេញមកម្នាក់ឯងពីក្នុងដីមកប្រពន្ធក៏បាត់រត់បាត់ទៅអញ្ចឹងរងវេទនាយ៉ាងម៉េចខ្លះយើងសិតតែមិនដល់យើងធ្វើបានយើងផុសរឿងច្រើនមកដល់មួយប្រពន្ធក្រោយនោះដីតែក្នុងឡានកាចាស់អត់ផ្ទះនៅមានមិត្តភក្តិម្នាក់ដុកយកទៅជួលផ្ទះថោកឲ្យនៅហើយដល់ពេលមួយទៀតជួបប្រពន្ធក្រោយដាច់មែនទៀតដីក្នុងឡានអស់ពីអតិត3អតិតហើយមិត្តភក្តិម្នាក់ទៀតដុកយកឲ្យទៅនៅផ្ទះគេអស់9ខែទៀតតើយើងស្ដាប់ជាអង្គហើយប៉ុន្តែយើងសម័យភាពជឿចត់នៅក្នុងផ្លូវចិត្តយ៉ាងមិនខ្លះបើសិនយើងជួបរឿងនឹងខ្លួនឯងបានយើងដឹងថាវាជឿចត់អញ្ចឹងហើយក្រោយមកជប់លុយបានរាប់លានមកវិញឥឡូវមិនដឹងស្រួលហបកោតក៏មិនដឹងអញ្ចឹងសភុនេះសរសេរដោយមនុស្សប្រភេទអញ្ចឹងចង់ថាអញ្ចឹងហើយគាត់ប្រាប់ថាវាល្អជាងដែលត្រូវរាប់រៀបពីបរាជ័យរបស់គាត់ជាជាងនិយាយតែជោគជ័យរបស់គាត់អញ្ចឹងសភុនេះនិយាយថាគាត់ធ្វើម៉េចខ្លះហើយវាខុសម៉េចខ្លះហើយវាអលំម៉េចខ្លះហើយធ្វើម៉េចទើបគាត់ងើបចេញមកវិញហើយកើបលុយរាប់លានមកវិញហើយមកដល់ឥឡូវអញ្ចឹងសាច់រឿងរបស់វាអញ្ចឹងខ្ញុំគាត់ប្រាប់ថាមួយម៉ាត់គឺសហគ្រិនដែលនៅក្នុងបន្ទប់ឲ្យអត់ធ្វើអត់ដឹងរឿងទេគឺសូត្រតែទ្រឹស្ដីទេយើងចូលរៀនតាមថ្នាក់យើងដឹងហើយទៅសរសេរសភុចេញពីអាសភុបណ្ដាល័យមកហើយក្បីអ្នកសរសេរហើយយកមកពង្រៀនយើងមេរៀនក្បីហើយដល់ពេលយើងយកស្ដាប់ក្បីដែរដល់យើងធ្វើជាក់ស្ដែងបានផុសរឿងច្រើនណារឿងដែលបានយើងខ្ញុំច្រើននិយាយថាពុកមានហេរ៉ូបឺតនិយាយថាបើអ្នកអត់ធ្វើជាក់ស្ដែងគឺអ្នកអត់ដឹងមេរៀនដ៏មានតម្លៃកាត់ថ្លៃអត់បានទេអាមេរៀនហ្នឹងហើយពិបាកនឹងបញ្យល់អាមេរៀនហ្នឹងបើសិនជាយើងធ្វើខ្លួនឯងបានយើងដឹងយើងយល់តាំងពីមនុស្សពួកមនុស្សគឺមុខញញឹមតាមពិតអាក្រក់ណាស់រឿងលុយថ្លៃធ្នូសពបែបយ៉ាងប៉ុន្តែអាក្រក់ណាស់រឿងលុយសម្បីតែមនុស្សជាទីស្រឡាញ់របស់យើងយ៉ាងក៏ដែរដូចគ្នាអញ្ចឹងធ្វើឲ្យយើងខ្លាចមនុស្សជុំវិញគឺការពារមនុស្សជុំវិញអ
សំបីតែមនុស្សជាទីស្រឡាញ់របស់យើងក៏ដល់គេទៅការពារបើយល់ថាអត់ទៅការពារគឺអលាយហើយគ្រោះថ្នាក់អាចហើយយើងទឹកភ្នែកម្នាក់ឯងអង្គុយលងាឯកោម្នាក់ឯងយ៉ាងម៉េចយើងយឺជួបើសិនជាយើងធ្វើហើយយើងបរាជ័យហើយភាពល្បិចកិច្ចកលរបស់មនុស្សផុសឡើងអស់គឺពេលហ្នឹងវាឆ្លោះជាកញ្ចក់ទឹកទាំងមូលឆ្លោះឲ្យមើលមនុស្សទាំងមូលហើយអាពេលបរាជ័យម្ដងម្ដងដូចម្ទះបាញ់កដាក្បាលអញ្ចឹងដូចពនុំបាញ់កដាក្បាលធ្វើឲ្យយើងភ្លឺហ្មងភ្លឺពីពិភពមនុស្សនិងពិភពវិនិយោគកាន់តែភ្លឺឡើងបានអញ្ចឹងពេលយើងអង្គុយសង្កត់ម្នាក់ឯងពេលយើងងើបកដាលយប់អង្គុយម្នាក់ឯងពេលយើងដើរកឹតពេលយើងជិះហាលភ្លៀងហាលថ្ងៃម្នាក់ឯងកាត់ព្រៃជ្រៅជ្រៅព្រៃខ្លាព្រៃដំរីពេលយើងទៅពិនិត្យឱកាសវិនិយោគអីចឹងគឺសិតតែម្នាក់ឯងកដាលយប់ម្នាក់ឯងយប់ម៉ោង8ម៉ោង9បានចេញផុតពីព្រៃភ្នំអីចឹងរឿងជាចានហើយនៅក្នុងពេលអាពុំអត់គេទាគេចុពាក់គេសពបែបយ៉ាងដោយរ៉ូបឺតអស់មួយលានត្រាំអស់9លានពីកោតអស់9កោត9កោត200លានអាយើងកំពុងຕົកឲ្យជន់វាលើຕົកទៀតអាប្រពន្ធរត់ចោលទៀតរ៉ូបឺតត្រាំប្រពន្ធដាក់ពាក្យប្តឹងទាលុយទៀតគេខំគេរំអើយរឿងច្រើនណាស្រុកមកឲ្យដល់យើងធូរអាវិនិយោគនឹងវាភ្លឺទៅភ្លឺទៅក្រៅពីរឿងមនុស្សវិនិយោគនឹងភ្លឺទៅភ្លឺទៅមែនទែនជីវិតយើងដូចលីងនៅក្នុងផ្ទះខ្លាញ់អញ្ចឹងជីវិតមនុស្សជោគជ័យហើយបើអានឹងខ្ញុំនិយាយសហគ្រិនលុយសហគ្រិនសេដ្ឋកិច្ចបើនិយាយពីសហគ្រិននយោបាយវិញបើគេដាក់គុកគឺពួកអ្នកនយោបាយគេដាក់គុករាប់ភ្លេចអ្នកនយោបាយខ្លះគេសម្លាប់ចោលទៀតហើយម្មផុសឡើងលែងឃើញលេចធ្លោលែងឃើញម៉ៅសេតុងតាមពិតម៉ៅសេតុងបិះងាប់នឹងម៉ានដងអញ្ចឹងជាប់ចេញភ្លុចមកម៉ៅសេតុងរត់បរោះឡើងកាន់រត់នៅថ្ងៃ1ខែតុលា1949ប៉ុន្តែម៉ៅសេតុងត្រូវធ្វើអីខ្លះលីងជីវិតឡើងខ្ទេចខ្ទីនៅក្នុងសមរភូមិស្រាប់ផុសធ្លោមកលែងអាយ៉ាតុលាខូមីនីតើអាយ៉ាតុលាខូមីនីត្រូវគេលីងនៅក្នុងខ្ទេចជីវិតប្រទេសទាំងមូលដូចខ្ទេចអញ្ចឹងលីងយ៉ាងម៉េចខ្លះផុសធ្លោមកលេនីនផុសធ្លោមកហូជីមិញផុសធ្លោមកបេនីតូមូសូលីនីផុសធ្លោមកហ្វីដេកាស្ត្រូផុសធ្លោមកបណ្ឌិតសុនយ៉ាតសេនផុសធ្លោមកអាដុលអ៊ីតលីតាមពុតដូចផុសធ្លោមកបាក់គីអៅវាយម្ដាយម៉ាំងធ្លាក់រាប់លានដុល្លារទិញយន្តហោះទិញវីឡាតាមពុតម៉ាក់យើងកំពុងដេកអោបគ្នាតាមទៀតបាក់គីអៅកំពុងហាត់ប្រានយ៉ាងម៉េចខ្លះអាយុដល់40តាមមើលប្រហែល40ហើយបងវាយម្ដាយម៉ាំងធ្លាក់រាប់លានអញ្ចឹងបាក់គីអៅត្រូវងើបឡើងទៅយប់ហាត់ប្រានម្នាក់ឯងយ៉ាងម៉េចខ្លះហើយស្រាប់ឃើញដាក់ម្ដាយម៉ាំងធ្លាក់រាប់លានមកយើងថាអូដាក់ម្ដាយម៉ាំងភ្លុចរាប់លានមកអញ្ចឹងតើគេលីងជីវិតគេយ៉ាងម៉េចខ្លះអញ្ចឹងឲ្យអ្នកលីងជាទូទៅជោគជ័យដូចខ្ញុំលើកឧទាហរណ៍ត្រាំលើកពីមនុស្សខ្វាក់ម្នាក់មនុស្សនឹងខ្វាក់ឯងហើយសភៅនឹងសរសេរនឹង
តិចទៀតដេកនឹងក្រេហើយក្លុំភួយហើយយកដៃដាក់រៀនហើយអសរគេមានប្រព័ន្ធអសរខ្វាក់អសរមនុស្សខ្វាក់ហើយរៀនដល់ចេះចេះហើយនិពន្ធសភុទៀតហើយនិពន្ធសភុច្រើននេះហើយត្រាំអានសភុនឹងណាហាក់លីហើយមនុស្សខ្វាក់សោះរៀនចេះហើយអាយើងភ្លឺមកប្រទេសមិនព្រមរៀនចេះអាភ្នែកភ្លឺមកប្រទេសហើយមនុស្សខ្វាក់រៀនចេះរៀនចេះខ្លាយទៅអ្នកនិពន្ធទៀតហើយនិពន្ធសភុច្រើននេះហើយត្រាំអានសភុហាក់លីហើយបងស្រីរបស់ត្រាំឈ្មោះមារយ៉ាដែលយកសភុនឹងឲ្យត្រាំអានចង់និយាយថាមនុស្សដល់ថ្នាក់ខ្វាក់ហើយតែអាការតស៊ូក្រាញ់វិចិត្រហើយជោគជ័យហើយយើងភ្លឺពេញដៃនៅសល់ភ្នែកល្អចងប់ចឹងនៅសល់តែវឹកគូហើយមនុស្សជោគជ័យខំពុះបំបែកភពងងឹតរបស់ជីវិតរបស់សង្គមទាំងមូលសង្គមទាំងមូលបើយើងអត់ពុះបំបែកមើលនៅលងឹតមើលអត់ឃើញដល់យើងខួរភ្លឺហើយបានយើងងើបឈរឡើងចេញដំណើរទៅអញ្ចឹងហើយទើបស្អីស្អីវាធ្លាក់មកតាមក្រោយហ្នឹងខ្ញុំសរុបមកសភៅហ្នឹងគឺសហគ្រិនជាក់ស្ដែងគឺអញ្ចឹងហើយធ្វើអាទី1ជោគជ័យអាទី2ជោគជ័យដោយយើងរៀនដើរអញ្ចឹងរៀនដើរមុនវងងើបកើតមកអាណាចេះដើរកើតមកភ្លាមដួលដើរដួលដើរដួលដើរដួលលើមើលធំពេញកម្ពុជាដើរមានអាណាដួលមួយអាធ្វើ business ក៏ដូចគ្នាដែរហើយដូចយើងរៀនជីកង់ហ្នឹងជីដួលជីដួលជីដួលលើមើលអ្នកជីកង់ពេញប្រទេសពេញស្រុកខ្សែមានអាណាដួលមួយអាហ្នឹងគឺអញ្ចឹងរឿងរៀនគឺអញ្ចឹងរឿងធ្វើ business ក៏អញ្ចឹងដែរគឺមុនវងមកជួបរឿងអញ្ចឹងណាអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងខ្ញុំសម្រាប់តិចសិនខ្ញុំទៅប្រញាប់តន់ហុកបាយមកឥឡូវបានណា